គាត់ណាម្ដាយអរគុណព្រះយេស៊ូវដែលចេញពីផ្ទះហើយម្ដាយអរគុណព្រះយេស៊ូវយកបាយទៅវិញកូនយកបាយមកឲ្យម៉ែហើយហើយនេះកុំយកទេហើយអ្នកឲ្យកាទៀវទៅអ្នកជឿព្រះយេស៊ូវស្រាប់តែអរគុណព្រះយេស៊ូវដកកាទៀវទៅវិញហើយដូចចឹងអាហ្នឹងហើយដែលយើងអត់អាចទទួលបានពរពីព្រះជាម្ចាស់នៃឋានសួគ៌ទេពីព្រោះទឹកវាហូរពីទីខ្ពស់មកទៀតកាលណាគាត់ថ្វាយសិរីល្អដល់ព្រះអញ្ចឹងណាអញ្ចឹងព្រះនោះឯងដែលបានទទួលសិរីល្អប្រទានពរដល់ម្ចាស់របស់នេះមានម្ចាស់កាទៀវម្ចាស់បាយម្ចាស់ម្ហូបម្ចាស់កន្លែងស្នាក់នៅជាដើមបាទអញ្ចឹងកាលណាយើងឲ្យទៅគឺព្រះប្រទានពរអញ្ចឹងអាហ្នឹងគេហៅទឹកហូរពីទីខ្ពស់មកទីទាបព្រោះអ្នកដែលទទួលពីយើងគាត់អត់មានទេគាត់អត់មានជាងយើងទេគាត់អត់ជាងយើងបាទគាត់ទទួលពីយើងអញ្ចឹងហើយមានន័យថាគាត់នៅឋានៈទៀតជាងយើងហើយបើយើងប្រៀបធៀបថាដបហើយនឹងកដងចុះយើងកដងហើយគាត់ដបហើយអញ្ចឹងយើងមើលដបអរគុណស្តែនហ៎ហើយយើងអាកដងនេះខឹងអាដបនេះមកអរគុណអញទេអញ្ចឹងដល់ពេលស្តែននោះឃើញអាកដងអស់ស្តែនបហូរដាក់កដងវិញមិនកើតហើយបើឲ្យបហូរពីដបដាក់កដងវិញមិនកើតព្រោះដបទៅជាងកដងអញ្ចឹងដូចគ្នាយ៉ាងណាមិញអ្នកដែលអត់ជាងយើងគេអរគុណព្រះជាម្ចាស់ទៅអញ្ចឹងយើងសប្បាយចិត្តទៅពីព្រោះអីនោះអាម្ចាស់ស្តែនោះធំជាងអាម្ចាស់កដងអញ្ចឹងព្រះនឹងឃើញយើងអត់ព្រះប្រទានឲ្យយើងវិញយល់ទេអញ្ចឹងយើងឲ្យទៅអ្នកដែលអត់ជាងយើងនឹងព្រះប្រទានពរឲ្យយើងវិញអញ្ចឹងបើគេអរគុណព្រះជាម្ចាស់យើងសប្បាយចិត្តទៅខ្លាចតែគេអរគុណត្រឹមយើងអត់ហើយបានអីវាអរគុណត្រឹមយើងចប់ហើយមានណាឲ្យមកវិញយល់ទេអញ្ចឹងបានកូននឹងវាដេញម៉ែចេញពីផ្ទះនឹងសិតតែបាបទេអត់ដឹងអីកូន